ប្រជាពលរដ្ឋនៅភូមិព្រះដាក់មិនត្រូវបានឲ្យចាក់ចេញប៉ុន្តែហាមបង្កើតសំណង់ថ្មីថ្មីនិងលក់ដីធ្លីបន្តឯឧត្តមជាសភារាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងជាប្រធានក្រុមការងារតម្រង់ទិសដើម្បីដោះស្រាយបញ្ហាសំណង់ខុសច្បាប់និងដីធ្លីក្នុងតំបន់រមណីយដ្ឋានអង្គរនិងតំបន់ដទៃទៀតដែលស្ថិតក្រោមការគ្រប់គ្រងរបស់អាជ្ញាធរជាតិអប្សរាបានបញ្ជាក់ថាប្រជាពលរដ្ឋដែលមានលំនៅឋាននៅឃុំព្រះដាក់ស្រុកបន្ទាយស្រីខេត្តសៀមរាបចំនួន6ភូមិមិនតម្រូវឲ្យរុះរើសំណង់នោះទេប៉ុន្តែប្រជាពលរដ្ឋត្រូវសហការគ្នាមិនសាងសង់សំណង់ខុសច្បាប់និងមិនឲ្យលក់ដីធ្លីក្នុងតំបន់រមណីយដ្ឋានអង្គរតទៅទៀតនោះទេឯឧត្តមជាសភារាបានថ្លែងបែបនេះក្នុងពិធីសំណេះសំណាលជាមួយប្រជាពលរដ្ឋនៅឃុំព្រះដាក់ស្រុកបន្ទាយស្រីកាលពីព្រឹកថ្ងៃទី7ខែតុលាឆ្នាំ2022ឯឧត្តមមានប្រសាសន៍បន្តថាប្រជាពលរដ្ឋចំនួន6ភូមិនៅឃុំព្រះដាក់រក្សានៅស្ថានភាពដដែលដោយមិនត្រូវមានការសាងសង់សំណង់ខុសច្បាប់ដែលនាំឲ្យប៉ះពាល់ដល់សុខភាពសម្បត្តិបេតិកភណ្ឌជាតិនោះឡើយឯឧត្តមបានបន្ថែមថារមណីយដ្ឋានអង្គរដែលត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកមានសារៈសំខាន់ណាស់ក្នុងការស្រូបយកភ្ញៀវទេសចរគ្រប់ជាតិសាសន៍លំហូរអ្នកទេសចរបានផ្ដល់ចំណូលដល់ប្រជាពលរដ្ឋខ្មែរដូច្នេះប្រជាពលរដ្ឋខ្មែរត្រូវចូលរួមថែរក្សាទាំងអស់គ្នាឯឥដាមបន្ថែមទៀតថាឃុំព្រះដាក់ជាតំបន់កសិទេសចរសំខាន់ដែលធ្វើឲ្យក្រុមឈ្មួញចង់បានដីនៅទីនោះបណ្ដាលឲ្យមានអ្នកចំណូលថ្មីប៉ះពាល់ដល់របៀបរៀបរយនៃការរស់នៅរបស់ប្រជាពលរដ្ឋឯឥដាមបញ្ជាក់ថាមកដល់ថ្ងៃនេះសំណង់ខុសច្បាប់មានការកើនឡើងដល់ទៅ2240ករណីដែលជាការគួរឲ្យព្រួយបារម្ភបើតាមឯឧត្តមជាសភារាបានឲ្យដឹងថាភូមិចំនួន6នៅឃុំព្រះដាក់ដែលមិនត្រូវឲ្យចាក់ចែងពីតំបន់អង្គរនេះរួមមានភូមិព្រះដាក់ភូមិថ្នល់បណ្ដោយភូមិថ្នល់ទូទឹងភូមិអូទូទឹងភូមិតាត្រៃនិងភូមិតកកភូមិទាំង6នេះមានការកើនឡើងនៅសំណង់ខុសច្បាប់រួមមានភូមិព្រះដាក់កើនឡើង509គ្រួសារភូមិថ្នល់បណ្ដោយកើនឡើង114គ្រួសារភូមិថ្នល់ទូទឹងកើនឡើង280គ្រួសារភូមិតាត្រៃកើនឡើង332គ្រួសារភូមិតាកោះកើនឡើង684គ្រួសារនិងភូមិអូទូទឹងកើនឡើង391គ្រួសារអ្នកទាំងអស់គ្នាទទួលស្វាគមន៍